លោកពូទីនប្រមានឆ្លើយតបវិញប្រសិនបណ្ណាតូហ៊ានឆ្លងខ្សែបន្ទាត់ក្រហមដោយដាក់ពង្រាយមីស៊ីលនៅតាមព្រំដែនអ៊ុយក្រែនប្រធាននាយកប្រដ័យរុស្ស៊ីលោកវ្លានទីមីពូទីនបាននិយាយថាប្រទេសរបស់លោកអាចនឹងត្រូវបង្ខំឲ្យធ្វើសកម្មភាពប្រសិនបើសម្ព័ន្ធមិត្តយោធាណាតូដាក់ពង្រាយមីស៊ីលនៅតាមព្រំដែនអ៊ុយក្រែនដែលជាតង្វើមួយដែលរុស្ស៊ីមិនເຄີ й ថា កំពុងឆ្លងកាត់ខ្សែបន្ទាត់ក្រហមរបស់ខ្លួនប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបាននិយាយកាលពីថ្ងៃសុក្រថារុស្ស៊ីនឹងត្រូវបង្ខំឲ្យធ្វើសកម្មភាពប្រសិនបើ NATO ហ៊ានដាក់មីស៊ីលនៅអ៊ុយក្រែនដែលគូបញ្ជាក់ការគម្រាមកំហែងថាមីស៊ីលទាំងនោះគឺអាចវាប្រហារមកលើទីក្រុងមូស្គូបានក្នុងរយៈពេលត្រឹមតែប្រមាណនាទី10លោកពូទីនបាននិយាយថា ខ្សែបន្ទាត់ក្រហមរបស់រុស្ស៊ីគឺថា NATO អាចនាំយកប្រព័ន្ធមីស៊ីលដ៏ទំនើបទៅកាន់អ៊ុយក្រែនប្រសិនបើប្រព័ន្ធមីស៊ីលទាំងនោះលេចឡើងនៅលើទឹកដីអ៊ុយក្រែនពេលវេលានៃការហោះហើររបស់សារពើវត្ថុទាំងនោះនឹងមកដល់ទឹកដីរបស់រុស្ស៊ីត្រឹមតែ7ទៅ10នាទីប៉ុណ្ណោះចំណែកមីស៊ីលលឿនជាងសំលេងរបស់រុស្ស៊ីវិញមិនដល់5នាទីផងក៏អាចវាយប្រហារទៅលើទឹកដីអ៊ុយក្រែនបានបាត់ទៅហើយតែយើងគួរធ្វើបែបណាចំពោះ سين ារីយ៉ូនេះយើងនៅត្រូវតែឆ្លើយតបវិញឲ្យស័ក្តសមបំផុតលោក Vladimir Putin បាននិយាយនៅក្នុងវេទិកាមួយតាមប្រព័ន្ធអ៊ីនធឺណិត ដោយបានគូបញ្ជាក់ពីការធ្វើតេស្តមីស៊ីលបឿនលឿនជាសំណែងសើខុនរបស់រុស្ស៊ីនាពេលថ្មីៗនេះមុននោះក្នុងព្រឹត្តិការណ៍មួយនៅទីក្រុងមូស្គូកាលពីថ្ងៃទី30ខែវិច្ឆិការដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសិគីលឡារូវបានចោទប្រកាន់ NATO ថាបានដាក់ពង្រាយសម្ភារយោធាយ៉ាងច្រើននៅជិតព្រំដែនរុស្ស៊ីលោកឡារូវបានประเมินថាទីក្រុងមូស្គូអាចឆ្លើយតបទៅនឹងការគំរាមកំហែងផ្នែកសន្តិសុខពីសំណាក់ប្រទេសលោកខាងលិចនិងអ៊ុយក្រែនប្រសិនបើចាំបាច់លោកឡារូវបាននិយាយថាសម្ព័ន្ធយោធារបស់អ៊ុយក្រែននឹងការប្រយុទ្ធយន្តហោះគ្នាមនុស្សបោកនៅ phía ខាងកើតនៃប្រទេស អាយត្របាក់គេមើលឃើញថាគឺជាការគម្រាមកំហែងដល់ប្រទេសរុស្ស៊ីហើយថាទីក្រុងមូស្គូបានត្រៀមខ្លួនរួចជាស្រេចដើម្បីឆ្លើយតបប្រសំណប្រចាំបាញ់លោកឡារ៉ូវបាននិយាយថាយើងមិនអាចប្រងើយកន្តើយចំពោះលទ្ធភាពដែលទីក្រុងគៀវអាចនឹងចាប់ផ្ដើមដំណើរផ្សងព្រេងយោធាបានទេតន្ទឹមនឹងនេះរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីភ្លាំងខែនបានត្របាក់គេរំលឹកថាក្នុងពិភាក្សាជាមួយរដ្ឋមន្ត្រីការបរទេស29រូបនៃសមាជិក NATO អំពីការវិវត្តនៅស្លាបខាងកើតនៃសម្ព័ន្ធមិត្តយោធានៅក្នុងអ៊ុយក្រែន រដ្ឋមន្ត្រីការបរទេសអាមេរិកបានព្រមានរុស្ស៊ីមិនឲ្យបង្កការភៀកក៏ក្លឿនប្រចាំនៅអ៊ុយក្រែនឡើយរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីលីងខេនបានព្រមានប្រទេសរុស្ស៊ីមិនឲ្យចាប់វិធាននានារារាំងបន្ថែមទៀតណាមួយប្រចាំនៅប្រទេសអ៊ុយក្រែនដោយលោកបាននិយាយកับថ្ងៃអង្គារថាភៀកក៏ក្លឿនជាថ្មីណាមួយដែលបង្កឲ្យមានផលវិបាកធ្ងន់ធ្ងរលោកលីងខេនបានបញ្ជាក់ប្រាប់នយោបាយព័រមាមក្នុងកំឡុងពេលដំណើរទស្សនកិច្ចរបស់លោកទៅកាន់រដ្ឋាភិបាលយុទ្ធសាស្ត្រប្រទេសលេតូនី អំពីការចល័តតបរបស់រុស្ស៊ីនៅតាមបណ្ដ al ព្រំដែនរបស់រុស្ស៊ីជាមួយនឹងប្រទេសអ៊ុយក្រែនក្តីបារម្ភអំពីការបង្កើនកម្លាំងយោធារបស់រុស្ស៊ីនេះក្រុមលើកយកមកពិភាក្សានៅថ្ងៃអង្គារនេះហើយនៅថ្ងៃពុធនៅក្នុងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីរបស់អង្គការ NATO ក្នុងរដ្ឋធានីរីកា នៅមុនកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសរបស់អង្គការអូតង់មួយនេះបានមកដល់អគ្គលេខាធិការអង្គការអូតង់លោក Jean Stoltenberg បានអភិវឌ្ឍន៍ទៅប្រទេសរុស្ស៊ីឲ្យបានបំធុមុតថយភាពតាំងតាំងនៅក្នុងតំបន់ហើយលោកបាននិយាយថាការបងការកម្លាំងយោធារបស់រុស្ស៊ីនេះគឺมันមានហៃផលត្រឹមត្រូវហើយលោក Stoltenberg បានបញ្ជាក់ការពិថ្ងៃចាំមិនសមមួយថ្ងៃថាការឈ្លានពានណាមួយរបស់រុស្ស៊ីលើប្រទេសអ៊ុយក្រែននៅអនាគតនឹងប្រឈមផលវិបាកផ្នែកនយោបាយនិងសេដ្ឋកិច្ចធ្ងន់ធ្ងរសម្រាប់ប្រទេសរុស្ស៊ី។ អតីតនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ិនស៊ូអាបេបាននិយាយថាជប៉ុននិងអាមេរិកនឹងមិនចូលមើលចិនវាប្រហារលើតៃវ៉ាន់នោះឡើយអតីតនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ិនស៊ូអាបេកាលពីថ្ងៃពុធសប្តាហ៍នេះបានសង្កត់ធ្ងន់ថាប្រទេសជប៉ុននិងសហរដ្ឋអាមេរិកមិនអាចបើកភ្នែកចូលមើលហើយស្ងៀមបានទេប្រសិនបើចិនធានាបើកាវាប្រហារលើកោះតៃវ៉ាន់ហើយទីក្រុងភីកាំងចាំបាច់ត្រូវយករឿងនេះឲ្យច្បាស់ការលើកឡើងដូច្នេះបន្ទាប់ពីលោកអាបេបានកត់សម្គាល់ឃើញថាកោះសេនកាគូដែលចិនហៅថាកោះ Diyu កោះ Sakishima លឹងកោះយូណាកូនីមានចម្ងាយត្រឹមតែ100គីឡូម៉ែត្រប៉ុណ្ណោះដែលនៅឆ្ងាយពីតៃវ៉ាន់ថ្លែងទៅកាន់វេទិកាមួយដែលរៀបចំឡើងដោយវិជាស្ថានស្រាវជ្រាវគោលនយោបាយចិនអតីតតំណ ig រដ្ឋមន្ត្រីជប៉ុនលោកស៊ិនស៊ូអាបេបានលើកឡើងពីហានិភ័យដែលអាចនឹងកើតឡើងខ្លាចជាក្រោធនៈយ៉ាងធ្ងន់ធ្ងរដល់ប្រទេសជប៉ុនប្រសិនបើទីក្រុងប៉េកាំងហ៊ានបើកការវិប្រហារប្រដាប់អាវុធលើកោះតៃវ៉ាន់មែនជាមួយគ្នានេះលោកក៏បានគូបញ្ជាក់ពីសក្តុកនៃសន្តិភាពរបស់តៃវ៉ាន់គឺជាក្រុសអសន្តិសុខរបស់ជប៉ុនដូច្នេះរួមវិជាតទុកថាបានជាក្រោធនៈមួយសម្រាប់សម្ព័ន្ធភាពជប៉ុន អាមេរិកមួយវិញទៀតជាប្រទេសប្រជាធិបតេយ្យនៅទីក្រុងប៉េកាំងក៏ដូចជាប្រធានាធិបតីចិនលោកស៊ីជីនពីងມັນគួរមានការយល់ច្រឡំក្នុងការទទួលស្គាល់រឿងតនេះទេប្រកាសដោយតៃវ៉ាន់រីចម្រើនតៃវ៉ាន់មានដំណ نائ ថាធនានសេរីភាពនិងសិទ្ធិមនុស្សក៏ជាផលប្រយោជន៍របស់ប្រទេសជប៉ុនដែរ ប <N> ាត <liksomality> ់ណ <like> ាស់នេះគឺជាផលប្រយោជន៍របស់ពិភពលោកទាំងមູ່ប៉ុណ្ណោះបើតាមការសង្កេតរបស់អតីតនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ិនស៊ូអាបេប្រទេសជប៉ុនត្រូវបានគេស្គាល់ថាគឺជាមច្ចៈផ្ទះសម្រាប់មូលដ្ឋានយោធាដ៏សំខាន់របស់សហរដ្ឋអាមេរិករួមទាំងនៅលើកោះអ៊ុនគីណាវ៉ាភៀកខណ្ឌត្បូងដែលទីតាំងជើងហោះហើរใกล้ទីប៉េ ហើយវានឹងមានសារៈសំខាន់សម្រាប់ការគនត្រូលរបស់សហរដ្ឋអាមេរិកក្នុងកំឡុងពេលការវាប្រហារណាមួយរបស់ចិននៅកោះតៃវ៉ាន់ដូចគ្នានេះសហរដ្ឋអាមេរិកត្រូវបានកំណត់ដោយច្បាប់ដើម្បីផ្ដល់មតិយោបល់ការពារតៃវ៉ាន់បើទោះបីជាកំឡុងមកក្រុមអន្តរជាតិថាមិនមានភាពច្បាស់លាស់អំពីថាតើខ្លួននឹងបញ្ជូនកងកម្លាំងទៅជួយតៃវ៉ាន់ក្នុងសង្គ្រាមជាមួយចិនឬក៏យ៉ាងណានោះទេ តាមទីការមុនរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោកអាន់តូនីប្លីងខិនបាននិយាយថាសហរដ្ឋអាមេរិករួមជាមួយសម្ព័ន្ធមិត្តនឹងຈັດសេចក្តីថ្លែងការណ៍ជាលក្ខណៈមួយប្រសមបញ្ជាក់ត្រូវប្រើកម្លាំងដើម្បីទាញយកការគ្រប់គ្រងបច្ចុប្បន្ននៅលើកោះតៃវ៉ាន់មែនប្រធានាធិបតីតៃវ៉ាន់ថាតៃវ៉ាន់នឹងអរំត្រូវតែការពារលទ្ធិប្រជាធិបតេយ្យជាមួយគ្នាប្រធានាធិបតីតៃវ៉ាន់អ្នកស្រីសៃអ៊ិនមែនបានប្រាប់សមាជិកសភាមកពីប្រទេសលេតូនីលេតូនីនិងអេស្តូនីដែលជាបណ្ដាប្រទេសនៅតំបន់សមុទ្របាល់តិក នៅថ្ងៃច័ន្ទសប្តាហ៍នេះតៃវ៉ាន់និងទ្វីបអឺរ៉ុបត្រូវតែធ្វើការជាមួយគ្នាដើម្បីដកដូននិងលទ្ធិបដិការនិយមនិងព័រាមៀនមិនពិតនេះបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន Reuters ប្រទេសលីទុយានីបានប្រជុំការគៀបសង្កត់ជាប្រចាំពីប្រទេសចិនចាប់តាំងពីពេលដែលប្រទេសនេះបានអនុញ្ញាតឲ្យមានវត្តមានស្ថានទូតតៃវ៉ាន់នៅក្នុងរដ្ឋាភិបាលរបស់ខ្លួនមករដ្ឋាភិបាលចិនបានបង្កើនសម្ពាធយោធាក្នុងការទូតលើរដ្ឋាភិបាលតៃវ៉ាន់ដើម្បីធ្វើឲ្យតៃវ៉ាន់ឯកភាពតាមខ្លួនទៅតៃវ៉ាន់ជាដែនដីរបស់ខ្លួន និងដើម្បីដាក់កំហិតលើការចូលរួមរបស់តៃវ៉ាន់នៅលើឆាកអន្តរជាតិទោះបីជាយ៉ាងណាក៏ដោយ អ្នកស្រីសៃអ៊ីវិនបាននិយាយថាតៃវ៉ាន់នឹងមិនខ្លោបខ្លាចការគំរាមកំហែងនេះទេហើយតៃវ៉ាន់នឹងការពារសេរីភាពនិងលទ្ធិប្រជាធិបតេយ្យរបស់ខ្លួនអ្នកស្រីសៃអ៊ីវិនបានប្រាប់សមាជិកសភាទាំងនោះនៅក្នុងខុតតកាឡៃរបស់អ្នកស្រីថាតៃវ៉ាន់និងប្រទេសទាំង៣មានបទពិសោធន៍ប្រហាក់ប្រហែលគ្នានៃការរំដោះខ្លួនចេញពីការគ្រប់គ្រងបែបផ្តាច់ការនិងការតស៊ូប្រយុទ្ធដើម្បីសេរីភាពអ្នកស្រីបានបញ្ជាក់ដូចនេះថាលទ្ធិប្រជាធិបតេយ្យដែលយើងមាននៅសព្វថ្ងៃនេះគឺបានមកដោយការលំបាកនេះគឺជាអ្វីដែលយើងទាំងអស់គ្នាយល់យ៉ាងជ្រាលជ្រៅលោកម៉ា អាមលដេគីនៃដំណំក្រមមត្តភាពតៃវ៉ាន់នៃសាភៀប្រទេសលីទុយានីបាន៥អ្នកស្រីសៃអ៊ីវិនថាក្រុមរបស់លោកម៉ាពីតៃវ៉ាន់ពេលនេះគឺដើម្បីបង្ហាញនៅសាមគ្គីភាពរបស់ខ្លួនជាមួយនឹងតៃវ៉ាន់ចិនបានចាត់ដ ਾਇ ជាមួយអាមេរិកដើម្បីចូលរួមដាក់សម្ពាធឲ្យគេបញ្ចុះតម្លៃប្រេងនៅលើទីផ្សារប្រជុំមុខនឹងវិបាតប្រេងឡើងថ្លៃមហាអំណាចអាមេរិកនិងចិន បានຕົកចំនួនពាណិជ្ជកម្មរវាងគ្នានៅមួយកន្លែងដោយងាកមកចាប់ដៃគ្នាដើម្បីពង្រឹងកម្លាំងដាក់សម្ពីតលើក្រុមប្រទេសផលិតនាំប្រេងចិនតាមការប្រកាសរបស់សេតាវិមានការពិភាក្សាអង្គការទី23វិច្ឆិកាប្រទេសប្រើប្រាស់ប្រេងធំធំមួយចំនួនដូចជាចិនឥណ្ឌាកូរ៉េខាងត្បូងនិងជប៉ុនបានយល់ព្រមចូលរួមជាមួយអាមេរិកដើម្បីអភិវឌ្ឍឲ្យគេប្រើប្រាស់ប្រេងក្នុងស្តុកបំរុងក្នុងโกដៅបញ្ចូលតម្លៃប្រេងនៅលើទីផ្សារប្រេងអន្តរជាតិខ្លះជាដៃគូសហការគ្នាដោយសារតែកលៈទេសៈចាប់តម្រូវ តាមសេតាបិមានចិនដែលជាប្រទេសនាំចូវប្រេងដឋម1ក្នុងពិភពលោកបានចូលរួមជាមួយអាមេរិកនិងក្រមប្រទេសសម្ព័ន្ធអមេរិកផ្សេងទៀតក្នុងយុទ្ធនាការបញ្ចុះតម្លៃប្រេងទីភ្នាក់ងារបព័រមីនអង់គ្លេស Reuters បានចុះផ្សាយកាលពីថ្ងៃអង្គារថាជប៉ុននិងឥណ្ឌាកំពុងពិចារណាលើកជំរឿប្រើប្រាស់ប្រេងក្នុងស្តុកបំរុងរបស់ខ្លួនពីព្រោះថាក្នុងករណីជប៉ុនច្បាប់បានហាមដាច់ខាតមិនអោយគេបញ្ចេញប្រេងពីក្នុងស្តុកបំរុង ដល់លើកលែងតែករណីគ្រោះហន្តរាយធម្មជាតិឬការខ្វះខាតប្រេងក្នុងស្រុកតែប៉ុណ្ណោះនៅក្នុងសេចក្តីថ្លែងការណ៍ការិយាល័យអังกฤษសេតាប៊ីមៀមបានអះអាងថានៅក្នុងបកសម្ពន្ធដែលเติបកើតមានឡើងជាលើកទីមួយអាមេរិកចិនជប៉ុនកូរ៉េខាងត្បូងនិងឥណ្ឌាទើបនឹងប្រើប្រាស់ប្រេងក្នុងស្តុកបម្រុងរបស់ខ្លួននៅក្នុងโกដៅបញ្ចុះដំណ ্লাই ប្រេងក umn ិបដូរផ្តាមរបស់អាមេរិកមានបំណងផដាលគឺដាក់សម្ពាធលើក្រុមប្រទេសផលិតប្រេងនិងនាំចេញប្រេងដោយជាអារ៉ាប៊ីសាអូឌីតនិងរុស្ស៊ី អាមេរិកដែលកំពុងប្រឈមមុខនឹងវិបត្តិប្រេងឡើងថ្លៃឆ្លបបានស្នើសុំឲ្យក្រមប្រទេសបង្កើនបរិមាណផលិតប្រេងចរានជាមុនដើម្បីធ្វើឲ្យតម្លៃប្រេងធ្លាក់ចុះមកវិញនៅលើទីផ្សារអន្តរជាតិប៉ុន្តែសមាជិករបស់អង្គការក្រមប្រទេសផលិតប្រេងដែលហៅកាត់ថា OPEC ជាពិសេសរុស្ស៊ីបានបដិសេធប៉ុន្តែសុកចិត្តបង្កើនការផលិតរបស់ខ្លួនតែត្រឹម400000បារ៉ែលក្នុងមួយថ្ងៃទៅប៉ុណ្ណោះ នៅអាមេរិកតម្លាយប្រេងឡើងថ្លៃនៅក្នុងឱកាសបន់តែងកវិងគឺជាពេលវេលាដែលប្រជាជនអាមេរិកធ្វើដំណើរផ្លាស់ទីច្រើនដោយមធ្យោបាយរថយន្តដែលជាសញ្ញាមិនល្អសម្រាប់លោកប្រធានាធិបតី Joe Biden បានបារម្ភខ្លាចចាញ់ឆ្នោតនៅក្នុងការបោះឆ្នោតសាភៀពកណាដែលត្រូវប្រព្រឹត្តទៅនៅតាមឆ្នាំក្រោយនេះដើម្បីបញ្ចុះតម្លៃប្រេងក្នុងស្រុករដ្ឋាភិបាលអាមេរិកនឹងបញ្ចេញប្រេងក្នុងស្តុកបំរុងរបស់ខ្លួនប្រមាណ50លានបារែលនៅក្នុងទីផ្សារហើយ38លានបារែលសម្រាប់ឲ្យក្រុមហ៊ុនខ្ចីតលក់បន្តនឹងត្រូវសੌមករដ្ឋវិញចាប់ពីឆ្នាំក្រោយតទៅ ចំណាយ12លានប្រែផ្សេងទៀតនឹងត្រូវដាក់លក់ក្នុងទីផ្សារផ្ទាល់តែម្ដងក្នុងរយៈពេល18ខែអាមេរិកមានប្រេងក្នុងស្តុកបំរុងជាយុទ្ធសាសរបស់ខ្លួនប្រមាណ750លានប្រែអាមេរិកធ្លាប់អនុវត្តយុទ្ធសាសបញ្ចេញប្រេងពីក្នុងស្តុកបំរុង៣លើកមកហើយដោយចុងក្រោយកំផត់នៅឆ្នាំ2011នៅពេលលីប៊ីសមាជិករបស់ក្រុមប្រទេសផលិតប្រេង លក្ខក្នុងសង្គ្រាមស៊ីវិលនៅឆ្នាំ2011ការប្រកាសបញ្ចេញប្រេងក្នុងស្តុកបម្រុងរបស់អាមេរិកដែលมีการចូលរួមគ្រប់គ្រងពីប្រទេសទាំងនាំចូលប្រេងធំៗដូចជាចិនឥណ្ឌាបានធ្វើឲ្យដំណ ্লাই ប្រេងនៅលើទីផ្សារអន្តរជាតិធ្លាក់ចុះបន្តិចម្តងៗនៅថ្ងៃគាដំណ ্লাই ប្រេងនៅលើទីផ្សារអន្តរជាតិបានធ្លាក់ចុះថ្លៃរួចហើយនៅប្រមាណថ្ងៃក្រោយនេះនៅបន្តពីមានការព្រួយបារម្ភពីចំណាត់ការបិទខ្ទប់ប្រទេសជាច្រើនថ្មី ដោយសារការកើនឡើងនៃករណីឆ្លងជំងឺកូវីដ19ចំណាយអ្នកវិភាគវិញបានវិតម្លាយថាយន្តការការរបស់អាមេរិកដែលដៅបញ្ចុះអតិទូលអាកៀបបញ្ចេញប្រេងពីក្នុងស្តុកមកប្រើក្នុងគោលដៅទម្លាក់តម្លៃប្រេងនៅមិនសូវមានសម្ពាធខ្លាំងលើក្រមប្រទេសផលិតប្រេងនោះទេក្រមប្រទេសផលិតប្រេងនៅតែ